ចាំមកណៃនិយាយលេងទេកុំខឹងឲ្យឆោមឆាយកុំគិតច្រើនពេកអីអ្វីឲ្យទៅមកបានទៅណាក៏ខ្ញុំមកខ្វក់ខ្វាយទៅមកបានទៅណាក៏នៅតែសបាយ